បាទសួស្តីអ្នកទាំងអស់គ្នាយើងត្រឡប់មកវិញសម្រាប់មេរៀនផ្នែក Digital Marketing ដែលសម្រាប់បងប្អូនដែលតែងតែចាប់អារម្មណ៍ទៅលើផ្នែក Digital Marketing តើមានការងារណាដែលយើងត្រូវសិក្សាហើយមានជំនួយណាខ្លះដែលយើងត្រូវសិក្សាស្វែងយល់បាទកាលពីវីដេអូទី2ដែលមានមេរៀនចាប់ពីទី2រហូតដល់ទី4ខ្ញុំបានលម្អិតខ្លះៗទាក់ទងនឹងការងារមួយចំនួនហ្នឹងឥឡូវដល់ហើយនៅថ្ងៃហ្នឹងយើងមកជួបគ្នាសម្រាប់មេរៀនបន្ទាប់ទៅតទី5តើផ្នែកអ្នកទីផ្សារ Digital តើគាត់មានការងារខ្លះដែលគាត់ត្រូវស្វែងយល់បាទឥឡូវយើងតាមដានទស្សនាទាំងអស់គ្នាបាទអញ្ចឹងជំនាញតាក់ទងទីផ្សារ Digital ដែលគេហៅថាជា Digital Marketer Skill ដែលយើងត្រូវតែដឹងសិក្សាស្វែងយល់ហើយនឹងគួរតែសិក្សាស្រាវជ្រាវបន្ថែមទៀតតាក់ទងជំនាញនេះសម្រាប់ជំនាញដែលយើងត្រូវដឹងទី1គឺ copywriting វាស្តៀងទៅនឹង content writing ដែរគ្រាន់តែវាខុសគ្នានៅត្រង់ថា copywriting គឺជាការសរសេរបែបតាក់ទាញបែបឆក់អារម្មណ៍បែបទាញអារម្មណ៍ទៅលើអតិថិជនគោលដៅរបស់យើងដើម្បីឲ្យគាត់ចូលខ្លួនទៅទិញផលិតផលរបស់យើងបាទហើយយើងអាចស្រាវជ្រាវបន្ថែមថាតើ copywriting មានអត្ថន័យមួយខ្លះយើងអាចមើលទៅចំណែក content creating គឺជាអ្នកដែលបង្កើតមាតិកាដែលខ្ញុំបាននិយាយពីលើគឺមិនច្រើននិយាយទៅមានទៅលើ content នេះគឺច្រើនដែរតាក់ទងទៅនឹងការបង្កើតទៅលើវីដេអូដែលយើងអាចប្រើទៅលើការធ្វើ testimony យើងអាចប្រើទៅលើអាហ្នឹងហៅដូចសាកសីរោះអញ្ចឹងណា content creating ទៅលើការប្រើប្រាស់ទៅលើ testimony របស់អតិថិជនដែលដើម្បីឲ្យអតិថិជនផ្សេងៗទៀតគឺគាត់មានកាន់តែមានការទុកចិត្តទៅលើ content ឬក៏ទៅលើផលិតផលរបស់យើងហ្នឹងដើម្បីឲ្យគាត់ជួយបាទហ្នឹងគេថាតែ content ហើយមានច្រើនដែរទៅលើការប្រើប្រាស់ content ផ្សេងៗទៀតបាទជាស្រេចបន្តមកទៀតគឺ customer relationship management ដែលគេហៅថា CRM មានថាការគ្រប់គ្រងទៅលើទំនាក់ទំនងអតិថិជនមានន័យថាយើងត្រូវតែតាមដានគាត់ follow គាត់ឬក៏សិក្សាស្វែងយល់ពីគាត់នៅពេលគាត់ទិញផលិតផលសេវាកម្មរបស់យើងតើគាត់របៀបប្រើប្រាស់របស់គាត់នឹងយ៉ាងម៉េចហើយផលិតផលរបស់យើងដែលគាត់ទិញហ្នឹងតើមានគុណភាពយ៉ាងម៉េចដែរយើងត្រូវតាមដានគាត់ជួយគាត់ហ្នឹងថាទំនាក់ទៅលើផ្នែកទំនាក់ទំនងការគ្រប់គ្រងទៅលើអតិថិជនដែលសំខាន់ដែរបាទមានថាយើងមិនអាចគិតថាអតិថិជនចាស់បលែងគាត់ចោលហើយទៅចាប់យកអតិថិជនថ្មីទេគឺត្រូវការទាំងពីរអតិថិជនចាស់គឺយើងនៅតែថែរក្សាជួយគាត់ហើយដើម្បីឲ្យគាត់នឹងជួយតាក់ទាញអតិថិជនថ្មីបន្ថែមមកទៀតដែលយើងអាចនិយាយបានថាទៅ CRM នេះគឺសំខាន់ផងដែរសម្រាប់ម្ចាស់ជីវកម្មឬក៏អ្នកទទួលខុសត្រូវខាងគ្រប់គ្រងអតិថិជនហ្នឹងគឺសំខាន់បន្តមកទៅលើគេហៅថា SEO នេះក៏សំខាន់ដែរគឺ Search Engine Optimization គឺជាសំខាន់មួយដែលយើងផ្ដោតទៅលើដូចជាការប្រើប្រាស់ទៅលើ website ឬក៏គេហៅថាជា blog ផ្សេងៗឬក៏គេហៅជា tag ឬក៏ hashtag ដែលសំខាន់នៅពេលដែលគេ research ឈ្មោះរបស់យើងហ្នឹងគឺវាជាប់នៅក្នុងម៉ាស៊ីនអ៊ីនធឺណិតដែលស្វ័យប្រវត្តិអញ្ចឹងនេះគឺជាប្រតិបត្តិការម៉ាស៊ីននៃការសិក្សាស្វែងរកដែលវាចូលនៅក្នុងឈ្មោះរបស់គេហៅថា brand របស់យើងគឺសំខាន់ដែរគឺ SE ចំណែក Search Engine Marketing នេះក៏សំខាន់ដែរទៅលើផ្នែក SEM នេះក៏សំខាន់ដែរបាទ Search Engine Marketing នេះខ្ញុំក៏មិនលម្អិតឲ្យខ្លាំងដែរគ្រាន់តែវាគឺជាការធ្វើទីផ្សារផ្នែកម៉ាស៊ីនស្វ័យប្រវត្តិបាទស្វែងរកម៉ាស៊ីនស្វ័យប្រវត្តិក៏សំខាន់ពីរហ្នឹងគឺវាអាចផាកបាយគ្នាបាទវារៀងគ្នាយើងសិក្សាវាតើតង data analysis គឺជាកម្មវិធីទិន្នន័យទៅលើការប្រើប្រាស់របស់យើងដូចជាការផលិតវីដេអូការធ្វើវីដេអូការផុសរបស់យើងតើវារីកបានប៉ុណ្ណាជោគជ័យបានប៉ុណ្ណាយើងត្រូវវិភាគដឹងហើយដើម្បីយកលទ្ធផលទាំងអស់ហ្នឹងមកកែប្រែមកសិក្សាបន្ថែមប្រឹកបន្ថែមដើម្បីឲ្យវាតកតងទៅនឹងអ្វីដែលយើងបានធ្វើតកតងផ្នែក digital តើវាខ្វះខាតអីខ្លះគុណភាពវីដេអូអីចឹងទៅដែលយើងត្រូវមើលបាទហ្នឹងហើយដែលយើងត្រូវសិក្សាទៅលើផ្នែក team នៃ digital ដែលសំខាន់បំផុតជំនាញទីផ្សារ digital បន្តមកទៀតគឺផ្នែក social network គឺយើងត្រូវសិក្សាស្វែងយល់បន្ថែមដែរឲ្យដឹងថាតើ social network មានអីខ្លះទៅលើបណ្ដាញទំនាក់ទំនងសង្គមហ្នឹងហើយ media ហើយនិង advertising ដែលយើងត្រូវសំខាន់តើប្រព័ន្ធ media របស់យើងមានខ្លះហើយប្រព័ន្ធនៃការផ្សព្វផ្សាយរបស់យើងនិយាយមកទៅគឺការច្រកបាទច្រកនៃការផ្សព្វផ្សាយដែលយើងត្រូវតែដឹងដើម្បីវាយលុកទីផ្សាររបស់យើងបន្តមក storytelling នេះក៏សំខាន់ដែរតើតើការនិយាយអំពីផលិតផលក្រុមហ៊ុនឬក៏ branding ក៏សំខាន់ដែរដែលយើងត្រូវសិក្សាស្វែងយល់តើតើអ្នកជំនាញ digital គឺ storytelling
ហើយ graphic design photography និង videography ខ្ញុំបានលម្អិតនៅខាងលើហើយគឺអត្ថជំនាញនេះគឺមិនអាចខ្វះបានទេហើយក៏ជាជំនាញដែលម្ចាស់អាជីវកម្មនាពេលបច្ចុប្បន្នរហូតដល់ទីផ្សារ 5.0 ដែលនាពេលថ្មីៗនេះគឺត្រូវការបំផុតហើយម្ចាស់អាជីវកម្មបើសិនជាអត់មានផ្នែកនេះគឺ0បាទដោយសារតែការលក់នៅផ្នែក digital នេះគឺឬក៏ online នេះគឺសំខាន់បាទគឺចាញ់គេហើយតែក៏អត់មានផ្នែកខាងហ្នឹងគឺដើរចាញ់គេហើយចំណែក strategy planning គឺត្រូវតែមានទៅលើផែនការយុទ្ធសាស្ត្រនេះគឺសំខាន់បំផុតដែលយើងត្រូវសិក្សាស្វែងយល់គឺដើរមុនដៃគូប្រកួតប្រជែងរបស់យើងហើយមានយុទ្ធសាស្ត្រសម្រាប់ដៃគូប្រកួតប្រជែងយើងឲ្យខ្លាំងបើសិនជាយើងខ្សោយគឺយើងមិនអាចវាយដៃគូប្រកួតប្រជែងរបស់យើងបានទេវាដូចជាការធ្វើនៅក្នុងសង្គ្រាមនៅក្នុងសមរភូមិមួយបើយើងអត់មានយុទ្ធសាស្ត្រក្នុងក្រៅវាយទេគឺយើងនឹងដេកដួលយ៉ាងណាហ្នឹងហើយគឺជាចំណុចមួយដែលយើងត្រូវសិក្សាស្វែងយល់មេរៀនបន្ទាប់ទី6គឺការធ្វើទីផ្សារ influencer marketing អ្នកនរគ្នាប្រហែលធ្លាប់ដឹងហើយហេតុអីក៏ក្រុមហ៊ុនមួយចំនួនតែនយកតារាល្បីឬក៏អ្នកដែលមានសក្តានុពលឬក៏អ្នកដែលមានមុខមាត់ផ្សេងៗយកមកធ្វើវីដេអូនៅក្នុងហ្នឹងបាទហ្នឹងហើយដែលគេហៅថាជាផ្សារ influencer យើងចូលមួយទាំងអស់គ្នាអញ្ចឹងទីផ្សារ influencer នេះគឺសំខាន់មានន័យថាគឺជាការផ្ដោតទៅលើការសហការជាមួយនឹងមនុស្សឬក៏បុគ្គលណាដែលមានប្រជាប្រិយភាពបាទនេះគឺជាចំណុចឥឡូវយើងឧទាហរណ៍តាក់ទងទៅនឹងប្រភេទស្រាបៀរមួយចំនួននៅពេលបច្ចុប្បន្ននេះយើងដឹងហើយវណ្ណាគឺកំពុងតែលេចធ្លោតាក់ទងទៅនឹងការប្រើប្រាស់ទៅលើភេទស្រាបៀរហើយនឹងផលិតផលទៅលើទូរស័ព្ទដែលគាត់កំពុងតែក្រុមហ៊ុនកំពុងយកគាត់ទៅប្រើប្រាស់នេះបាទហើយបើជាគំនិតដែលនេះខ្ញុំនិយាយក្រៅផ្លូវការមេរៀនបន្តិចឬក៏អធិស្ឋានផងខ្ញុំបើសិនជាមិនគួរណាយកតារាល្បីៗហើយទៅផ្សព្វផ្សាយផលិតផលដែលប៉ះពាល់ដល់សង្គមដល់យុវជនទេបាទតែនេះខ្ញុំនិយាយជាគេហៅក្រមសីលធម៌ឬគុណតម្លៃណាប៉ុន្តែបើយើងនិយាយពីយុទ្ធសាស្ត្រទីផ្សារគឺយុទ្ធយកហើយដោយសារវណ្ណាគឺមានអ្នក follow ច្រើនហើយសន្ទាប់យូរវ័យគឺជាចិត្តគាត់អញ្ចឹងគឺយកគាត់អញ្ចឹងអ្នកដែលមិនស្គាល់ហាក់ដំណានគឺហាក់ដូចជាមិនស្គាល់វណ្ណាទេបាទនេះជាស្រ័យផងខ្ញុំគាត់និយាយកម្រិតផ្ទាល់ខ្លួនខ្ញុំទេបាទយើងត្រឡប់មកវិញសម្រាប់មេរៀនប្រភេទ influencer តើនៅក្នុង influencer ហ្នឹងមានប្រភេទinfluencer ឬក៏អ្នកដែលមានសក្តានុពលអីខ្លះបាទទី1គឺ micro influencer នេះវាសំដៅទៅលើប្រភេទអ្នកដែលមាន follower ចាប់ពី 10000 ទៅ 110,000 នាក់នៅក្នុងបណ្ដាញសង្គមបាទអញ្ចឹងពេលយកគាត់មកហ្នឹងគាត់មានអ្នកដែល follow ហើយស្រាប់ហើយអ្នកតាមដានគាត់អញ្ចឹងគេនឹងស្គាល់ផលិតផលយើងកាន់តែច្បាស់វាអាចលក់កាន់តែលឿនហ្នឹងហើយគឺជាចំណុចមួយដែលយើងត្រូវសិក្សាដែរប៉ុន្តែគាត់ថាតម្លៃនៃខ្លួនគាត់ដែលគាត់យកមកផ្សព្វផ្សាយអីប្រហែលជាអត់ថ្លៃចាប់ពី 5-6,000 ឬក៏ 10,000 10,000 អីចឹងណា 20,000 40,000 តែអាហ្នឹងវាអាស្រ័យទៅលើតម្លៃខ្លួនគេទេបាទហ្នឹងគេហៅថាជា micro influencer ដែលសំខាន់ទី2នោះគឺ celebrity influencer សំដៅទៅលើអ្នកដែលមានអ្នកគាំទ្រច្រើនដូចជាតារាចម្រៀងវណ្ណាដែលខ្ញុំនិយាយមិញហ្នឹងបាទអ្នកដែលមានអ្នកគាំទ្ររាប់លានអ្នកហើយជាបុគ្គលដែលមនុស្សភាគច្រើនគឺបានស្គាល់គាត់បាទបានស្គាល់គាត់អញ្ចឹងគេយកមកគឺគាត់ជួយតែហ្នឹងគាត់យើងចំណាយតែមនុស្សម្នាក់ប៉ុន្តែយើងអាចទាញយកប្រាក់ចំណូលមនុស្សច្រើនរាប់លានអ្នកបាទយើងគិតមើលរាប់លានអ្នកហើយមិនតិចណាបាទនៅពេលគាត់ប្រមូលផលហ្នឹងបាទប៉ុន្តែក៏វាអាចតាក់ទងទៅនឹងផលិតផលរបស់យើងលើគុណភាពនិងរសជាតិផលិតផលយើងដែរពេលខ្លះបើសិនជាយើងយកតារាល្បីមកប៉ុន្តែគុណភាពផលិតផលរបស់យើងឬក៏រសជាតិនៃផលិតផលរបស់យើងវាមិនល្អវាអន់វាមិនអាចបានដែរសាក់តែម្ដងគឺបរាជ័យមួយជីវិតបាទហ្នឹងហើយគឺជាចំណុចមួយដែលយើងត្រូវសិក្សាទី2គឺ blog influencer បាទមានថាគឺជាជំនាញក្នុងការសរសេរ blog បាទអាចសរសេរទៅលើ website ផ្សេងក៏គាត់ធ្វើការសរសេរដែរហើយជំនាញសរសេរអត្ថបទប្រកបដោយភាពទាញហើយនឹងមានអ្នកគ្រប់គ្រងនិងអ្នកអានច្រើនហើយគាត់សរសេរអ្នកខ្លះគាត់ល្បីស្រាប់ហើយគាត់ដាក់តាមអា clear គឺរាប់ K បាទឬក៏ view អីរាប់លានតែម្ដងបាទនេះគឺជាចំណុចមួយដែលយើងសិក្សាគឺទៅលើ blog influencer អញ្ចឹងនៅក្នុងប្រទេសជាតិកម្ពុជាយើងមានតែ blog ច្រើនបាទមាន blogger ឬក៏ vlog អីហ្នឹងក៏តាក់ទងទៅនឹងដែរបាទយើងត្រូវសិក្សាដែរបាទទី4 social media influencer ដែលនៅក្នុងបណ្ដាញសង្គមយើងនៅពេលបច្ចុប្បន្ននេះណាមួយដែលលេចធ្លោនៅក្នុង influencer ដែលយើងត្រូវសិក្សាស្វែងយល់ដែរគឺតាក់ទងទៅនឹងការងារនេះហើយចាប់គាត់មកតាក់ទងគាត់មកដើម្បីគាត់យកមកធ្វើដូចជាបុគ្គលដែលមានជីវភាពទៅលើ Facebook YouTube blogger vlogger TikTok social content creator នេះគឺសិតតែសំខាន់ណាស់ដែលយើងត្រូវធ្វើយើងអាចមាន list ហើយចាប់ផ្ដើមសរសេរឈ្មោះគាត់មួយ research គាត់តាក់ទងគាត់ដើម្បីយក
សួរគាត់ទៅលើតម្លៃដែលគាត់មកជួយយើងក្នុងការផ្សព្វផ្សាយបាទមិនមែនជួលគាត់ទេគឺសូមឲ្យគាត់ជួយបាទយើងអាចតាក់ទងគាត់ទៅតម្លៃដូចជាសម្រាប់ដូចជាអ្នកដែលល្បីៗដូចជាហេងវិសាលអីគឺអាចចាប់ពី3000ទៅ5000ហើយដែលគាត់ត្រូវតម្លៃដែលគាត់មកធ្វើជួយវីដេអូប៉ុន្តែគាត់មាន follower ច្រើនដែរអញ្ចឹងសិក្សាហើយនៅក្នុងប្រជាជនកម្ពុជាយើងតែមាន content creator ណាខ្លះបាទដូចជាបងរៀនថតរៀនអីនេះសិតតែមានដែរប៉ុន្តែវាអាស្រ័យទៅលើប្រភេទផលិតផលឬក៏សេវាកម្មដែលយើងដាក់ឲ្យគាត់ត្រូវដែរជួនកាលយកមកខុសក៏វាអត់ត្រូវទៅនឹង content របស់យើងដែរហ្នឹងគឺជាចំណុចមួយដែលខាងផ្នែក digital marketing គាត់ត្រូវតែគិតបាទត្រូវតែស្វែងយល់នៅចំណុចមួយទៀតគឺ key opinion leader ដែលគេហៅ KOLN ហ្នឹងសំដៅទៅលើបុគ្គលដែលគាត់មានជំនាញនិងចំណេះដឹងហើយគាត់មានកម្រិតវប្បធម៌ខ្ពស់ដែលគាត់កំពុងដែលថ្នាក់លើជាលោកបណ្ឌិតអីចឹងទៅអាហ្នឹងគឺជាចំណុចមួយដែលជាការចែករំលែកជាចំណេះដឹងជាប្រយោជន៍ប្រកបដោយវិជ្ជាជីវៈអាហ្នឹងគឺជាចំណុចដែលគាត់ត្រូវតែយកមកហើយវាធ្វើឲ្យអ្វីដែលយើងចង់បានហ្នឹងលេចធ្លោដូចជានៅក្នុងគេហៅថាគេហទំព័រឬក៏នៅក្នុង YouTube channel របស់ដូចជារដ្ឋា leading បាទបើពូរដ្ឋា leading ហើយគាត់បានអញ្ជើញវាគ្មិនល្បីៗហើយសិទ្ធិអ្នកដែលមានជំនាញនៅបទពិសោធន៍រាប់ឆ្នាំហើយដែលគាត់យកគាត់អញ្ជើញបងទាំងអស់ហ្នឹងឬក៏លពូទាំងអស់ហ្នឹងដើម្បីយកមកធ្វើឲ្យ brand របស់គាត់កាន់តែល្បីហើយផ្សព្វផ្សាយកាន់តែលឿនអញ្ចឹងពីបច្ចុប្បន្ននេះយើងដឹងស្រាប់ហើយថាម្ចាស់អាជីវកម្មគឺកំពុងតែទទួលនៅការចំណេះដឹងពីបុគ្គលឬក៏ដែលមានវិជ្ជាភាពទាំងអស់ហ្នឹងដើម្បីយកទៅសូត្រចែករំលែកអាទិទួយហ្នឹងគឺសំខាន់ព្រោះវាមិនបានបរិញ្ញានៅសាលាទេប៉ុន្តែវាអាស្រ័យទៅលើបទពិសោធន៍ផ្ទាល់របស់ក្រុមពួកគាត់ទាំងអស់ហ្នឹងដើម្បីយកមកចែករំលែកអាចារ្យអាជីវកម្មថ្មីថ្មោងបាទទាំងខ្ញុំទាំងគេទាំងបងប្អូនដែលចង់ស្ដាប់ឯងយើងអាចទៅមើលទៅគឺសិតតែអាហ្នឹងគេហៅថាជា KOL គឺសំខាន់ដែរចំណុចនេះបាទអញ្ចឹងនេះគឺតាក់ទងទៅនឹង influencer ដែលសំខាន់ដែលយើងសិក្សាហើយយើងអាចគិតខ្លួនឯងបាទយើងអាចរៀបចំទៅចំណុចទី7ខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងក៏មកវា hot ពេកបាទនិយាយក៏វាច្រើនដែរហើយយើងជួបគ្នាសម្រាប់វីដេអូក្រោយទៀតទៅលើមេរៀនទី7ដែលជាមេរៀនរហូតដល់9ឬក៏8ខ្ញុំក៏អត់ចាំដែរហើយយើងបញ្ចប់សម្រាប់មេរៀននេះយើងជួបគ្នាសម្រាប់វីដេអូក្រោយអរគុណ